ឱកាសសិក្សាថ្នាក់ឧត្តមសិក្សា400កន្លែងពីអាហារូបករណ៍អភិសន្តិបណ្ឌិតសោសុខាថ្នាក់ជីវិតឆ្នាំ2023-2024 ឱកាសសិក្សាអហារូបករណ៍ថ្នាក់ឧត្តមសិក្សានៅវិទ្យាស្ថានគណ្បាយចំនួនថ្មីចំនួន400កន្លែងពីកម្មវិធីអហារូបករណ៍អភិសន្តិបណ្ឌិតសុខាថ្នាក់ជាតិឆ្នាំ2023-2024អហារូបករណ៍ផ្តល់ជូនក្រោមការឧបត្ថម្ភនិងគ្រប់គ្រងពីឯកឧត្តមអភិសន្តិបណ្ឌិតសុខានិងលោកជំទាវកែស៊ុនសុភីសហការជាមួយវិទ្យាស្ថានគណ្បាយចំនួនថ្មី កម្មវិធីអាហារូបករណ៍ផ្តល់ជូន300កន្លែងសម្រាប់ការសិក្សាថ្នាក់បរិញ្ញាបត្ររងនិងថ្នាក់បរិញ្ញាបត្រលើជំនាញគណនេយ្យធនធានគ iel និងហិរញ្ញវត្ថុសេដ្ឋកិច្ចទីផ្សារគ្រប់គ្រងអក្សរសាស្ត្រអង់គ្លេសវិទ្យាសាស្ត្រកុំព្យូទ័រនីតិសាស្ត្រនិងរដ្ឋបាលសាធារណៈអាហារូបករណ៍100កន្លែងសម្រាប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់លើជំនាញវិទ្យាសាស្ត្រអប់រំនិងជំនាញរដ្ឋបាលសាធារណៈលក្ខខណ្ឌជ្រើសរើស បាយកជនក្នុងការដាក់ពាក្យស្នើសុំអាហារូបករណ៍ជាសិស្សនិស្សិតទូទាំងប្រទេសជាបុគ្គលដែលធ្លាប់បានចូលរួមសកម្មភាពការងារសង្គមឬមានជីវភាពខ្វះខាតនឹងជាសិស្សដែលមកពីខេត្តប្រៃវែងបាត់ដំបងនិងបន្ទាយមានជ័យមានសិទ្ធិទទួលបានអត្ថប្រយោជន៍សិស្សនិស្សិតត្រូវបំពេញស្នាពាក្យសុំប្រវត្តិរូបសង្ខេបសលាកកបត្តិឯកតាចំនួនមេនគម្ឫនិងត្រូវបំពេញកិច្ចសន្យាខិតខំរៀនសូត្រនិងគោរពតាមវិធាននៃការបတ်បញ្ជាផ្ទៃក្នុងរបស់ក្រមការងារជាមួយគ្នានេះបាយកជន ដែលមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិជាប់ឬធ្លះសម្រាប់ឋានៈបរិញ្ញាបត្ររងសញ្ញាបត្រឋានៈមធ្យមសិក្សាទុតិយភូមិឬសញ្ញាបត្រមានតម្លៃសមអមូលសម្រាប់ឋានៈបរិញ្ញាបត្រនិងតម្រូវឲ្យមានសញ្ញាបត្រឋានៈបរិញ្ញាបត្រសម្រាប់ឋានៈបរិញ្ញាបត្រជាន់ខ្ពស់ដើម្បីធ្វើការដាក់ពាក្យ បាយកជនមានចំណាប់អារម្មណ៍អាចស្នើសុំអាហាររូបករណ៍បានតាមរយៈការដាក់ពាក្យផ្ទាល់នៅទីស្នាក់ការអាហាររូបករណ៍អភិសន្តិបណ្ឌិតសរសុខាដែលមានអាសយដ្ឋាននៅផ្ទះលេខ44ផ្លូវលេខ432សង្កាត់ទួលទំពូងទី1ខណ្ឌចំការមនរាជធានីភ្នំពេញបណ្ណាកាកម្ពុជា សនិសិទ្ធអាចស្វែងរកព័ត៌មាននៃការដាក់ពាក្យតាមរយៈ Telegram របស់ក្រមការងារអាហាររូបករណ៍អភិសន្ធិបណ្ឌិតសោសុខាដោយបំពេញពាកស្នើសុំនិងភ្ជាប់ជាមួយនឹងឯកសារដើមស្កេនឬថតថតឲ្យបានច្បាស់ផ្ញើទៅកាន់ Telegram របស់ក្រមការងារតាមរយៈកញ្ញាលីសុគន្ធា017 684 881លោកម៉ៅរិទ្ធច័ន្ទសំណាង096 591 6942និង ញាវិញ្ញាធិដាវល្យ0965490733ចាប់ទទួលពាក្យបេក្ខថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី15ខែមករាឆ្នាំ2024សម្រាប់ការចូលរៀនលើកទី1និងបន្តទទួលពាក្យដល់ថ្ងៃទី16ខែមីនាឆ្នាំ2024សម្រាប់ការចូលរៀនលើកទី2